รถยนต์ Hyundai ដឹកដែកបាទកាច់កង់ក្រោយក្លាប់ងាជើងបាទហើយមិនបានកាច់កង់ក្រោយទៅវិញចា៎ហើយកង់ក្រោយទៅបានតែកាច់វាជាកូនមានតែមុខទៅហ្នឹងហើយរថយន្តម៉ាក Hyundai មួយគ្រឿងដឹកដែកវាធ្ងន់ពេកហ៎ខណៈដែលកំពុងបើកបរបានថាកំពុងធ្វើចរាចរលើដងផ្លូវក្នុងល្បឿនលឿនបាទលឿនទៀតហ៎ស្រាប់តែដាច់កង់ក្រោយខាងស្ដាំរួចក៏ក្លាប់ងាជើងតែម្ដងបាទពេលប៉ុន្តែពេលនោះជាសំណាងល្អណាស់ដែលมันបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ជីវិតមនុស្សណាម្នាក់ឡើយហេតុការណ៍នេះបានកើតឡើងពីវេលាម៉ោង 12:30 នាទីថ្ងៃត្រង់ថ្ងៃទី30ថ្ងៃមិញហ្នឹងឯងបាទថ្ងៃហ្នឹងចា៎ឧបសភា2018នៅលើកំណត់ផ្លូវលេខ217ស្ថិតនៅក្នុងភូមិរលួសសង្កាត់ជើងឯកខណ្ឌអង្គរនីយមពេញបាទរថយន្តដែលក្លាប់នេះមានម៉ាក Hyundai ពណ៌ខៀវពាក្យស្លាកលេខភ្នំពេញ 3A2617អ្នកបើកបរមិនត្រូវបានគេស្គាល់ឈ្មោះនោះឡើយហើយក៏មិនបានរងរបួសនោះដែរបាទរថយន្តនេះបានដាច់កង់ក្រោយខាងស្ដាំហើយក្លាប់ក្បែរក្លាប់បែបនេះទៅតាមប្រភពព័ត៌មានបានយ៉ាងថានៅមុនពេលកើតហេតុរថយន្តមួយគ្រឿងនោះបានបើកធ្វើដំណើរក្នុងទិសដៅពីត្បូងទៅជើងក្នុងល្បឿនលឿនបាទគឺថាធ្ងន់ហើយគឺលឿនទៀតបាទគឺអស្ចារ្យបាទលោកដល់ពេលត្រង់ចំណុចផ្លូវកើតហេតុស្រាប់តែដាច់កង់ក្រោយខាងស្ដាំបណ្ដាលឲ្យក្លាប់ងាជើងខណៈនោះมันបានបង្កឲ្យអ្នកបើកបរនិងអ្នកដំណើរណាម្នាក់រងគ្រោះថ្នាក់ឡើយហើយក្រោយពេលកើតហេតុនគរបាលចរាចរណ៍ខណ្ឌអង្គរបានចុះកាត់ចុះទៅកន្លែងកើតហេតុបាទប៉ុន្តែដោយគ្មានអ្នករងរបួសឬប៉ះពាល់ទ្រព្យសម្បត្តិសាធារណៈទើបប្រគល់រថយន្តនោះឲ្យម្ចាស់ស្ទូយកចេញពីកន្លែងកើតហេតុធ្វើការជួសជុលឡើងវិញដោយខ្លួនឯងបាទតាមការពិតខ្ញុំមិនបយុះទេហើយក៏មិនណែនាំស្អីដែរបើតាមគាត់គំនិតរបស់ខ្ញុំទេបើគាត់បើកបរហើយខ្វះសធានការទប់ស្កាត់ហើយមើលគ្រឿងឡានរបស់គាត់ស្រយ៉ាប់យ៉ាប់អញ្ចឹងចារាចរឲ្យដឹកធ្ងន់ទៀតបាទសួរថាឡានគាត់ប្រពន្ធហ្នឹងឲ្យដឹកប្រមាណតោនវាលើសពីទម្ងន់ចាវាលើសពីទម្ងន់ធ្វើឲ្យទម្ងន់ហ្នឹងត្រអត់បានកង់នោះថាចាប់ដើមចាដាច់ហើយរូទីលកលេឬក៏អានេះរបស់គាត់ហ្នឹងត្រទ្រង់មកឈ្នះបើគាត់ដឹកលោបមកមកនោះចាហើយមែនឡានថ្មីវាខូចទាំងផ្លូវទៀតបាទឡានសោះឡានជួសនាំពីកលេមកចាហើយចំណុចទាំងនេះហើយវាធ្វើឲ្យខ្សោយអាសមត្ថភាពបាទអញ្ចឹងសមត្ថកិច្ចបើតាមមនុស្សខ្ញុំឯងគួរតែចាប់បាទហើយដកហូតយកទៅជាគេហៅថាសម្បត្តិរបស់រដ្ឋទៅធ្វើជាអេចាយទៅបាទកុំឲ្យគាត់ចរាចរទៅទៀតឡានរងថ្ងៃឡានដឹកតកអញ្ចឹងដែរទ្វារលខោខលខោលខាហើយជើងអ្នកណាជីទៅក្បែរហ្នឹងស្រាប់តែអាទ្វារហ្នឹងលបើកចេញមកមិនគួរថ្នាក់គ្នាហើយចោះអស់លោកគិតមិនបើសិនជាកូនអស់លោកវិញចាបាទបាទដូចកន្លងមកអញ្ចឹងក្មួយម្នាក់បើរៀនបកកែបាទប៉ុន្តែដល់ពេលអត់ប្រយ័ត្នជិះម៉ូតូទៅអត់ពាក់មួកសុវត្ថិភាពបាទបានបង្កើតគ្រោះថ្នាក់ដល់ខ្លួនឯងរហូតដល់បាត់បង់សតិអារម្មណ៍ទាំងអស់បានន័យថាត្រូវបដូរបាទខូចអនាគតបាទអញ្ចឹងយើងគិតមើលថាបើសិនតែយើងខ្វះការប្រុងប្រយ័ត្នតែបន្តិចទេវានឹងបង្កឲ្យមានបញ្ហាភ្លាមបាទដល់សង្គមជាពិសេសគឺគ្រួសារនឹងតែម្ដងហើយតែប៉ះពាល់ដល់គ្រួសារគឺសង្គមនោះគឺកើតឡើងហើយវាមកជាមួយគ្នាហើយថាសង្គមកើតឡើងប៉ះពាល់ដល់អារម្មណ៍របស់ប្រជាជនទាំងមូលទៀតថាអូបន្ទោសអ្នកនេះបន្ទោសអ្នកនោះមិនចេះមកពីអីអាអ្នកខ្លះពួកនិយាយចាំថាមនុស្សយើងដែលស្រឡាញ់ហើយនិយាយការពិតខ្ញុំសូមនិយាយការពិតថាមនុស្សខ្លះកំពុងតែមើលងាយថាមកពីសម្ដេចធ្វើផ្លូវស្អាតពេកបានគ្រោះថ្នាក់បាទមនុស្សទាំងនោះគឺជាមនុស្សល្ងង់ក្នុងโลกនេះឯងបាទនេះមួយចំនួនទេដែលនិយាយចឹងបាទហើយខ្ញុំក៏ថាមួយចំនួនដែរបាទមនុស្សទាំងនោះគឺមនុស្សល្ងង់បាទគឺគ្មានការក្របដណ្ដប់ការរៀនសូត្រចេះដឹងអីតិចទេព្រោះអីបើរៀនដល់បណ្ឌិតក៏កាន់តែប្រភ្លឺទៀតចា៎បាទវាមិនគួរនិយាយអញ្ចឹងគេធ្វើផ្លូវឲ្យស្អាតវាស្រួលបើកបរបាទកុំឲ្យជីកទៅអលាក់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 មុំទៅដល់ផ្ទះនឹងចង់ធ្លុះថ្លើមកកាត់ប្រថុយពេលវេលាទៀតហើយការបើកបរយើងឲ្យប្រុងប្រយ័ត្ននឹងគ្រប់ច្បាប់ចរាចរណ៍ទៅនោះវាមិនមានកើតឡើងអីទេតែយើងប្រមាថខ្លួនឯងនោះបាទយើងប្រមាថ